ខ្ញុំមកជួយ gold lane ហើយទៅពេលហើយបានបានទីក្រោយមក Fanny ដាក់ go go ហើយបើខ្ញុំនៅទៀតខ្ញុំដឹងថា Fanny នឹងដឹងតែលួចស៊ីបើខ្ញុំហ្មងខ្ញុំទៅដល់ស៊ីមែនហើយអត់តន់ចប់ទេគេលួចបើយើងហើយកន្លែងនេះគ្នាគេបោកយើងងាប់ហើយ Fanny គេដាក់ថា J7 ហើយមកលួចបើខ្ញុំយកហ្មង អើហើយចាំមើលវាតទៅមុខទៀតវាយ៉ាងម៉េច មានយ៉ាងម៉េចដំបងឡើយគឺយើង farm បើអីពីរអ្នកចនសានធម្មតាអញ្ចឹងណាហើយ farm ហ្នឹង farm អត់សុកទេដោយសារតែ enemy ហ្នឹងគេមាន Novaria គេមាន Franco អញ្ចឹងទៅយើងវាយបើសុកសុកអាប៉ោងប៉ោងដើរមកដល់ចាំមើលហុកបើយើងយកហ្មងតែយើងអត់ខ្វល់ទេដោយសារចនសានយើងចេះលេងហ៎គេនៅកុំឲ្យបើ reset អីចឹងណាដល់ពេលយើងបានបើហើយក៏បន្តទៅយកសត្វទឹកហើយសត្វទឹកហ្នឹងអត់មានណាគេមកទៅតាមយើងទេ smooth យកហ្មងបន្ទាប់មកទៀតហ្នឹងខ្ញុំទៅយក red buff ហើយខ្ញុំយក red buff ហើយអញ្ចឹងទៅក៏មកជួយ marksman អីចឹងទៅចូលមកកន្លែងនេះ Novaria គេ rotate មកដាក់10កបិតបាក់ក៏យើងដមួយហើយយើងចេញតែពីនឹងមកក៏ blue យើងកើតយើងមកស៊ីល្មមស៊ី blue ហើយក៏ខ្ញុំទៅអឺតមើល Fanny អីចឹងទៅបើសិនជាយើងទៅជួប Fanny ក៏ដឹងតែបានយើងហើយដោយសារតែតែងគាត់នៅក្រោមមកជួយ marksman ទៅដល់ជួបមែនដាក់10កបិតស្ដាយយត់បានបើហើយកន្លែងហ្នឹងយើងបោះ dagger ហក់ទៅមួយមួយស្មៃមួយពងបាន kill យកមកហើយបន្ទាប់មកទៀតខ្ញុំ farm អស់4 10 20ជុំហើយក៏មកជួយ marksman បន្តទៀតតែជួយអត់តនេះ marksman ខ្ញុំបាក់កយើងដបាត់ខ្ញុំស៊ី Granger កន្លែងហ្នឹងហើយក៏មិនរួចខ្លួនដែរ Franco ខំ Novaria បាញ់ងមើលទៅដូចអត់សូវចំណេញទេអញ្ចឹងហើយក៏យើងមកយកថថលឿនលឿនបន្ទាប់ពីយើងយកថថហើយក៏មកសងសឹក Fanny វិញអញ្ចឹងណាឃើញគ្នាគ្នាហ្នឹងគេនៅវាយបើហើយណែ10កបិតទាញមកវិញបាក់កយើងដសាហើយ Granger គេក៏គេមកបាញ់យើងធុងធុងសហុលធុងធុងសហុលយើងស្មៃបានបើមួយប៉ក់តែរួចខ្លួននេះ Franco ជន់ទឹកលំអិលមកខាំផ្លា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 ងាប់ហើយកន្លែងនេះគ្នាយើងកន្លែងខ្ញុំមកជួយ marksman ណា Novaria បាញ់បើក map ឲ្យមួយហើយបន្តមកទៀត Fanny នេះគេដាក់ go go ហើយខ្ញុំនេះបោះកូនកបិតទៅទៅបញ្ញាប់ទៅមើល Fanny ណាខ្ញុំដឹងខ្ញុំដឹងថាយប៉ិហ្នឹងគេដឹងតែលួចបើខ្ញុំហើយទៅដល់នៅសល់តែទឹកបើហ្នឹងអត់អីទេគ្នាគ្នាយើងយើងនឹងលិតឯងមុននឹងលិតឯងហ្នឹងគឺយើងទៅលិតស៊ីឡុងមួយសិនដាក់10កបិតថែម Digger មួយទាញកបិតមកវិញបាក់កមួយសូឥឡូវនេះគឺដល់មកយើងវាយថថហើយបន្ទាប់ពីបានថថទី3ហើយបន្ទាប់មកទៀត Fanny គេដាក់ good game ហើយគ្នាគេនឹងហុកបានយើងទៀតខ្ញុំខំបលិញ RT ទៅផងហើយផង Granger ដាក់តែមួយគ្រាប់ដេកសាហើយមិនត្រឹមតែប៉ុណ្្នឹងទេបានមកបន្តិចក្រោយមក J7 ហើយកលេចទៅមើល Fanny ណនៅ blue បើខ្ញុំលួចបើខ្ញុំទៀតហើយតោះតែពេលខ្ញុំកែតមកវិញខ្ញុំលេងអាតម្រងហ្នឹងដែរឃើញ Fanny ងាប់បានហើយបើកើតអីមានស្អីទៀតបើហ្នឹងគឺខ្លាយជារបស់យើងហ្នឹងហើយយើងស្មៃបើមួយហើយបន្ទាប់មកទៀតខ្ញុំដាក់ថា go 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 វិញអីចឹងទៅ អើហើយចាំមើលវាតទៅមុខទៀតវាយ៉ាងម៉េច ហើយមុននឹងដឹងថាតទៅមុខទៀតវាយ៉ាងម៉េចហ្នឹងជាសវិនចង់ប្រាប់ថាអញ្ចេះបើសិនជាគ្នាយើងមានតម្រូវការចង់ top up diamond ដែលមានតម្លៃសមរម្យនិងសេវាកម្មលឿនជូនគ្នាយើងអីហ្នឹងហើយជាពិសេស top up ភ្លាមបានភ្លាមអីហ្នឹងគឺថាគ្នាយើងអាច top up បាននៅ Vibol Shop ដូចជាសវិនអញ្ចឹងហើយនៅ Vibol Shop មិនត្រឹមមានតែ Mobile Legends ហ្នឹងទេគឺមានជាមួយនឹង Free Fire ទៀតហើយសម្រាប់គ្នាយើងណាដែលចូលចិត្តធ្វើវីដេអូខ្លីៗឬក៏វែងៗអីចឹងណាក៏ប៉ុន្តែអត់មាន CapCut Premium គឺថាគ្នាយើងអាចចូលទៅ Vibol Shop ទិញបានតែម្ដងហើយតម្លៃវិញគឺធូរធូរជូនគ្នាយើងទេហើយរបៀបទិញវិញគឺថាគ្នាយើងអាច chat ចូល page ក៏បានទិញនៅក្នុង website ហ្នឹងក៏បានដែរហើយដើម្បី top up diamond ឬក៏ចូលមើលតម្លៃ discount បន្ថែមទៀតគ្នាយើងគ្រាន់តែចុច link នេះជា7បានដាក់ឲ្យនៅក្នុង comment អប៉ក់ហ្នឹងឬក៏ចូលទៅកាន់ជ្រុងវាពាក្យថា vibolshop.com ទៅនឹងឃើញជាមួយនឹង website Vibol Shop ហើយហើយបើសិនជាមនុស្សស្មោះទាំងអស់គ្នាអត់មានកងធនាគារអីទាំងអស់អីទាំងអស់សម្រាប់ top up តាម website អីទេគឺថាគ្នាយើងអាច chat ទៅកាន់ page Vibol Shop បានឥឡូវយើងកាច់កជើងដោមកមើល Fanny ឌឺយើងបន្តទៀតតបតែពីគេឌឺយើងហើយខ្ញុំក៏ដើរមួយ marksman នេះខ្ញុំអត់ហ៊ានដើរចិត្តទេដោយសារតែស៊ីឡុងហ្នឹងលុកតែ marksman អញ្ចឹងក៏យើងដាក់5កបិតបាក់កស៊ីឡុងហើយកន្លែងនេះខ្ញុំឃើញ team fight តំណងពេកក៏ប៉ុន្តែវាចងាយអីដៃយើង auto skill អះ Franco ហ្នឹងក៏បានដែរ Oh my god. ហើយកន្លែងនេះខ្ញុំហួសចិត្តខ្លាំងមែនតើដើរចូលក្នុងស្មៅមិនទាន់ដល់ស្មៅវិញស៊ីឡុងចាក់ខ្វេះចាក់ខ្វេះដាច់បាត់ស៊ីឡុងនេះសងសឹកកន្លែងមិញហ្នឹងមកអត់កើតទេទុក late game ពេកអត់កើតទេ enemy កាន់តែខ្លាំងហើយអញ្ចឹងហើយក៏យកមកដាក់10កបិតដាច់ជាមួយនឹង Granger តែគេនៅសល់ Immortality គេដាក់យកមកគ្រាប់ដេកទៅវិញហើយយើងបាន Marksman យើងដូចចិត្តទៀតអត់វាយផ្ទះទេទៅវាយ Granger ណោះតែគុំតែបាន Minion នៅសល់មួយចំណិតហ្នឹង Victory ទៅជាចុងក្រោយគឺយើងបាន Victory ហ្នឹងហើយហើយ fan នេះ3.0ហ្នឹងហើយអូហើយគ្នាយើងកុំភ្លេចជួយ follow ក៏ដូចជា like share ឲ្យជាសវិនម្នាក់មួយផងការ follow របស់គ្នាយើងគឺពិតជាសំខាន់ណាស់ឲ្យជាសវិនមានកម្លាំងចិត្តធ្វើវីដេអូបន្តទៀត។